នេះគឺជាផែនដីរបស់ខ្ញុំផែនដីមានគ្រោះថ្នាក់ហើយបងស្រីខោសេបើកមុខងារអមតៈមុខងារអមតៈត្រូវបានបើកប្អូនទី2ការស្លាប់របស់ប្អូនទី3គឺមានអ្វីចម្លែកណាស់តាមបងប្អូនដែលបានត្រឡប់មកវិញនិយាយថាម្នាក់នេះមានវិជ្ជាដាវខ្លាំងពូកែណាស់ដល់កម្រិតកំពូលហើយបើចង់ទប់ទល់នឹងម្នាក់នេះមានតែប្រើប្រាជ្ញាទេមិនអាចប្រើកម្លាំងបាយបានឡើយមេធំមិនស្រួលហើយមានគេវាចូលមកក្នុងបន្ទាយហើយតើពួកវាមានគ្នាប៉ុន្មានអ្នកលោកមេទី2អណ្ដើកម្ខាងទៀតឯងនិយាយថាអីតែម្នាក់គត់តើឯងប្រកាសថាអត់មើលច្រឡំទេពិតមែនហើយមេធំពិតជាមានតែម្នាក់គត់បងប្អូន5នាក់នៅមាត់ទ្វារត្រូវបានគេសម្លាប់ចោលយ៉ាងស្ងាត់ស្ងៀមម្នាក់នោះកាន់ដាវធំមួយឃើញអ្នកណាវីអ្នកនឹងបងប្អូនយើងទប់គេមិនជាប់ឡើយហានៅទីនេះទាំងអស់គ្នាផងតើអេកុំភ័យអីខ្ញុំគ្រាន់តែចង់សួរថាតើអ្នកណាជាមេនៅទីនេះខ្ញុំចង់ខ្ចីរបស់ម្យ៉ាងពីគាត់មេធំម្នាក់នេះគឺ Zhang Dejian គឺគេនឹងហើយតែកាប់មេទី3ស្លាប់ក្នុងមួយដាវ Lin Sandao ឯងនៅមិនទាន់ស្លាប់ទៀតខ្ញុំពិតជាកោតសរសើរឯងមែន Zhang Dejian ឯងសម្លាប់មេទី3របស់យើងឯងនៅហ៊ានមកលោឡានៅបន្ទាយបាក់ខ្មៅយើងទៀតខ្ញុំប្រាប់ឯងឲ្យដឹងមេធំរបស់យើងនឹងឲ្យឯងសងបំណុលឈាមនេះតាមពិតគឺជាឯងសោះតែសម្រាប់ប្អូនទី3របស់ខ្ញុំហើយថែមទាំងយកក្រែពេសាចរាត្រីទៅផ្ទះទៀតផងមិនខុសទេគឺជាខ្ញុំចុះឯងជាអ្នកណាខ្ញុំហាខ្ញុំគឺជាមេធំនៃបន្ទាយខ្យល់ខ្មៅសងខ្វាញ់វែងក្មេងតូចខ្ញុំសូមណែនាំឯងថាហាលោកម្ចាស់សូមមេត្តាលើកលែងគ្រប់ទាំងអស់គឺសុទ្ធតែសងខ្វាញ់វែងមែនហើយវាមិនពាក់ព័ន្ធនឹងខ្ញុំទេឆ្លើយមកខ្ញុំតើឯងជាអ្នកណាទូបង្គំវងឈូហៅគឺជាមេទី2នៃបន្ទាយខ្យល់ខ្មៅលោកម្ចាស់សូមមេត្តាលើកលែងទោសចាប់ពីពេលនេះទៅទូបង្គំនឹងធ្វើជាឆ្កែនៅបែកជើងលោកម្ចាស់ខ្ញុំដាច់ខាតមិនទៅទីលោកម្ចាស់ឲ្យខ្ញុំនឹងទំពាឲ្យមាត់រួចលេបចូលទៅពួកឯងនៅឈរធ្វើស្អីហ្នឹងមិនឃើញប្រពន្ធខ្ញុំមកទេអីខ្ញុំរាប់ដល់3អ្នកណាដែលនៅឈរទៀតនឹងមានវាសនាដូចមេរបស់ពួកឯងអញ្ចឹងទេសូមជម្រាបសួរលោកស្រីអាយ៉ានេះគឺជាអារម្មណ៍ពេលធ្វើជាមេមែនទេមើលទៅហាក់ដូចជាល្អម្យ៉ាងដែរអញចេះតែលេងសាច់រាល់ថ្ងៃតែម្ដងខ្ញុំមិនទាន់ទាំងយល់ព្រមរៀបការជាមួយអញផងហើយប្រពន្ធពេញមាត់ទៅហើយយ៉ាងណាក៏គង់តែជាប្រពន្ធរបស់ខ្ញុំដែរអីយ៉ាងម៉េចដែរស្រួលដែរទេSandao កំពុងរាប់លុយមែនទេហាភ័យអីម្លេះហាយ៉ាងណាក៏ពួកយើងជាអ្នកស្គាល់គ្នាដែរខ្ញុំគ្រាន់តែចង់សួរឯងមួយសំណួរសំណួរអីតាមពិតទៅក៏គ្មានអីដែរខ្ញុំគ្រាន់តែចង់ដឹងខ្លាំងពេកឯងថាមនុស្សដែលគ្មានពងស្វាសដូចពួកឯងតើបត់ជើងតូចទាំងឈរឬក៏ដេកបត់ជើងហេឬមួយក៏ឯងជួយបង្ហាញឲ្យមើលបន្តិចទៅបងស្រីធំលោកតាធំសូមមេត្តាលើកលែងទោសឲ្យខ្ញុំផងពីមុនមកគឺខ្ញុំភ្នែកខ្វាក់ខ្ញុំមើលមិនស្គាល់មនុស្សអស្ចារ្យដូចជាលោកទេខ្ញុំសូមអង្វរលោកហើយផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតមកទៅថ្ងៃមុខខ្ញុំនឹងហូបប៊ូសូត្រធម៌រាល់ថ្ងៃខ្ញុំនឹងសូត្រធម៌បន់ស្រន់ឲ្យលោកខ្ញុំសូមជូនពរឲ្យលោកឆាប់មានកូនប្រុសមានកូនចៅពេញផ្ទះមានសេចក្តីសុខសប្បាយតើល្អទេឯងមើលចុះរស់នៅស្រួលមិនចង់រស់ទេបែរឯងចង់មករករឿងយើងមែនទេយើងផ្ដាំឯងមួយម៉ាត់ជាតិក្រោយបើជួបយើងទៀតត្រូវចេះបន្ទាបខ្លួនចុះទៅឲ្យឆ្ងាយបំផុតទៅហាពួកឯងស្ដាប់ឲ្យច្បាស់គ្រប់គ្នាចាប់ពីពេលនេះទៅយើងគឺជាមេធំនៃបន្ទាយខ្យល់ខ្មៅអ្នកណាដែលចង់ដើរតាមយើងនឹងបានរស់នៅសុខស្រួលរាល់ថ្ងៃបើមិនព្រមទេគឺមានតែមួយម៉ាត់គត់គឺស្លាប់មេធំរឿងដំបូងគឺត្រូវបដូរបន្ទាយនេះឲ្យទៅជាបន្ទប់មង្គលការទាំងអស់បន្ទាប់ពីរួចរាល់ម្នាក់នឹងទទួលបានប្រាក់100ដំឡឹងឆាប់ទៅភូមិទៅទទួលប្រពន្ធយើងមកទីនេះឲ្យអស់បាទ
Hâm hà hà. Ha ha. Ha ha. Ha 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 ha. Sva mây,បន្តិចទៀតបងគុំតាក់ទងមកអូនឲ្យសោះខ្លួនប្រានអូននៅល្អអូនអាចទ្រាំទ្របានវឌ្ឍនភាពនៃការយកឈ្នះចិត្តយុវជនបច្ចុប្បន្នគឺ100 ហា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 